សុខឹមចិត្តសឿងណាបងប្អូនបាទតកោសុំនឹងសឿងយីគេដល់ជោគកាយសាំនេះកាលាគាត់ថៃបាទសឿងណែបាទស្ទុះតោមកកាយវិញប៉ុន្តែយ៉ាងណាបាទគូនេះអត់ចប់ទឹកទេសឿងប៉ះសឿងបាទវាសនាតតឆ្វេងបាទវាសនាដល់ជោគថៃតតស្ដាំបាទវាសនាតតស្ដាំបាទថៃអូយបាទតោហើយតោហើយតោបាទងើបរួចអត់បាទងើបរួចតទៀតបាទតាមតទៀតបាទគូនេះអត់ចប់ទឹកទេបាទជាមួយទេសនាថាអត់ចប់ទឹកនៅឲ្យបែបណាបាទទេសនាតគ្នាសឿងប៉ះសឿងល្អប៉ះល្អនេះកាយផងក៏ឆ្គងផងអូយបាទដួលហើយងើបមកវិញវាយទៀតបងប្អូនThank you.
េងSing.